ច្បាស់ចែក្រោយពីធ្លាយវិនៅវីដេអូទាំងមូលនៅសកម្មភាពរបស់នារីអូទេសនៅក្នុងសន្តាគារមានប្រព័ន្ធម៉ាណែចេញចូលទៅដឹងកាពិតបងប្អូនជាទីគោរពរាប់អានបាទបន្ទាប់ពីមានការបង្ហាញវីដេអូទាំងមូលបាទនារីរូបនេះបានមុននឹងបាត់បង់ជីវិតបាទគឺមានតែបរិសុទ្ធពីរនាក់ប៉ុណ្ណោះបាទដែលមានសកម្មភាពញឹកញាប់ជាងគេជាមួយនឹងនាង ទាំងការជូននាងចូលទៅក្នុងបន្ទប់បាទរហូតដល់ចេញមកវិញបាននឹងមានការយករទេះទៅអូសនាងនៅពេលដែលនាងបានដេកស្ដុកស្ដឹងបាទយកទៅបន្ទប់ផ្សេងទៀតនៅក្នុងសកម្មភាពទាំងនេះហើយបាទតែត្រូវបានគេសង្ស័យថានាងអាចមានការដាក់ថ្នាំសម្រាប់ឬក៏ប្រើប្រាស់គ្រឿងញៀនរហូតដល់លើសកម្រិតបាទទើបធ្វើឲ្យនាងមានការបាត់បង់ជីវិតបាទតាមចម្លើយសាររបៀបរបស់បរិមាណអ្នកបាទដែលបាន បាទអបថាជាមួយនឹងនាងលោកបាននិយាយថាបាទលោកមិនមែនបាទអ្នកព្យាយាមនឹងធ្វើអំពើទាំងនេះនោះទេដោយនាងទេដែលចាប់ផ្ដើមបាទព្យាយាមចាប់លោកថើបហើយនឹងធ្វើសកម្មភាពបាទផ្សេងៗទៅលើលោកនៅពេលដែលលោកខំចុចកណ្ដឹងបាទដើម្បីហៅបាទអ្នកទាំងអស់គ្នានៅចេញពីបន្ទប់នៅសកម្មភាពទាំងនេះហើយដែលបានបញ្ជាក់ឲ្យឃើញថាបាទលោកគឺមិនមែនបាទមានចេតនាធ្វើបែបនេះឡើយ បាទដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយសាបស្ក្រាយនឹងឡៃព្រឹលយីមិត្តរបស់យើងជ្រាបច្បាស់ទៅហើយនៅរឿងរ៉ាវដ៏កក្រើកនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមចំពោះនារីអូទេសម្នាក់បាទយ៉ាងណាមិញរឿងរ៉ាវនៅមិនទាន់ចប់នៅឡើយទេគឺរោគចម្លាយក៏មិនទាន់ឃើញច្បាស់100%ដែរបាទហើយនៅពូលីសក៏កំពុងតែស្វាត់ស្វែងនៅក្នុងរឿងនេះសូមរំលឹកផងដែរថានារីអូទេសរូបនោះត្រូវបានគេរកឃើញបាត់បង់ជីវិតន
ោយសារតែការដាច់សរសៃឈាមខួរក្បាលបើនេះហើយដោយសារតែគេសង្ស័យនាងបានប្រើប្រាស់ថ្នាំលើកម្រិតទី1ថ្នាំញៀនទី2ត្រូវបានគេដាក់ថ្នាំសម្រាប់បើវីដេអូឃ្លីបដែលចេញពីកាមេរ៉ាសវត្ថិភាពដែលមានរយៈពេលជាង3នាទីត្រូវបានគេបង្ហោះនឹងចែកចាយលើបណ្ដាញទំនាក់ទំនងសង្គមបង្ហាញឲ្យឃើញនៅមុននេះនឹងក្រោយពេលដែលកើតហេតុលើនាងបើគឺចង់ដឹងយ៉ាងណាបើគឺត្រូវបានបង្ហាញជាសាធារណៈបើស្របពេលដែលបើមហាជនជាច្រើនកំពុងតែចង់ដឹងចំពោះសកម្មភាពនានាមុនពេលដែលនាងបាត់បង់ជីវិតនោះមិនត្រឹមតែប៉ុណ្ណោះនៅក្នុងវីដេអូបាសវត្ថភាព full របស់ CCTV ដែលបានចេញតាក់ទងជាមួយនឹងការស្លាប់របស់នាងដែលធ្វើឲ្យមហាជនជាច្រើនបើពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពាក់ព័ន្ធជាមួយនឹងបញ្ហានេះបើមានសាក្សីច្រើនកំពុងតែចោះឈ្មោះដើម្បីធ្វើការស៊ើបអង្កេតបើមានទាំងសាក្សីជាតិនិងអន្តរជាតិបើជាពិសេសអ្នកដែលពាក់ព័ន្ធទាំង11នាក់មានខ្លះក៏ត្រូវដែរកំពុងតែរត់គេចខ្លួននៅឡើយការស៊ើបអង្កេតនឹងត្រូវបានបង្ហាញបើជាក់ស្ដែងនៅក្នុងថ្ងៃទី13បន្ទាប់ពីសមត្ថកិច្ចនឹងធ្វើការបាទស៊ើបអង្កេតក៏ដូចជាធ្វើកោសលវិច័យជាលើកទី2បាទសម្រាប់សាកសពរបស់នាងទោះបីជាពួកគេម្នាក់ត្រូវបានបដិសេធថាមិនបានបាទប៉ះពាល់ខ្លួនប្រាណនាងឬក៏មិនបានរំលោភនាងក៏ដោយប៉ុន្តែសមត្ថកិច្ចនៅតែមិនអស់ចិត្តចំពោះរឿងនេះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like